ើឲ្យអ្នកគ្រប់គ្រងរមិចរមូលមែនលេងស្វីតអញ្ចឹងអញ្ចឹងអ្នកគ្រប់គ្រងបនឲ្យខាត់ហ្វៃហាំងដឹកដៃស៊ិនយូប៊ិនរៀបការឆាប់ឆាប់អស់រយៈពេលច្រើនឆ្នាំមកហើយដែលតារាសម្ដែងរូបសង្ហាលោកខាត់ហ្វៃហាំងនិងតារាស្រីរូបស្រស់សាច់សខ្ចីនាងស៊ិនយូប៊ិនតាក់ទងគ្នាឈ្មោះជាសង្សារផ្លូវការកន្លងមកពួកគេទាំងពីរតែងត្រូវបានមហាជនអ្នកគាំទ្រអួតសរសើរថាជាគូស្នេហ៍ដ៏ស័ក្តិសមណាស់ព្រោះមិនថាសមត្ថភាពនិងរូបសម្រស់នោះទេគឺសុទ្ធសឹងតែល្អដូចគ្នាទន្ទឹមនឹងនោះក៏មានមហាជនជាច្រើនតែងបន់ឲ្យពួកគេឆាប់មានដំណឹងល្អថែមទៀតផងក្រោយពីបានចាប់ដៃគ្នាជាសង្សារផ្លូវការមកមហាជនតែងតែកត់សម្គាល់ឃើញថាគូស្នេហ៍មួយគូនេះតែងតែបង្ហាញភាពផ្អែមល្ហែមជាមួយនឹងគ្នាពុំដែលដាច់នោះទេហើយមួយវិញទៀតពួកគេក៏ពុំដែលមានរឿងរកម្មរកោសជីវិតគូជាមួយគ្នានោះដែរមានតែស្នាមញញឹមនិងសុភមង្គលឲ្យគ្នាប៉ុណ្ណោះដោយឡែកថ្មីថ្មីនេះគូស្នេហ៍មួយគូនេះកាន់តែធ្វើឲ្យអ្នកគាំទ្ររមិចរមួលខ្លួនតាមបន្ទាប់ពីតារាប្រុសលោកខាត់វៃហាំងបានចេញមកបង្ហោះរូបភាពអោបគៀកកាយគ្នាដោយពោពេញទៅដោយក្តីសុខពិតជាធ្វើឲ្យមហាជនអ្នកគាំទ្រឃើញហើយលួចច្រណែនជាមួយនឹងការឃើញភាពស្អិតរមួតជាមួយនឹងសង្សារស្ទើរតែមិនសល់ថ្ងៃបែបនេះពិតជាធ្វើឲ្យអ្នកគាំទ្រកាន់តែរំពឹងថាមិនយូរប៉ុន្មាននោះទេពួកគេក៏នឹងអាចកាន់ដៃគ្នាចូលរោងការជាក់ជាមិនខានបាទខ្ញុំក៏សូមបញ្ចប់អត្ថបទនេះត្រឹមតែប៉ុណ្ណេះខ្ញុំនឹងលើកភ្ជាប់នៅអត្ថបទថ្មីមួយទៀតតាម្ចាស់ប្រតិកម្ម KH Production លោកកឹមហេងធ្លាក់ខ្លួនជាអ្នកដឹកអីវ៉ាន់អនឡាញអំពាវនាវឲ្យមហាជនជាការពិតណាស់ដោយដែលប្រិមិត្តអ្នកនិយមគ្រប់គ្រងវិស័យចម្រៀងច្បាស់ណាស់ជាបានស្គាល់នៅប្រតិកម្មដ៏ល្បីឈ្មោះមួយគឺប្រតិកម្ម KH Production ដែលផ្ទុះការគ្រប់គ្រងខ្លាំងការពីពេលកន្លងទៅនោះបានធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលជាខ្លាំងដោយការពីពេលថ្មីថ្មីនេះអតីតម្ចាស់ប្រតិកម្មរូបនេះបានបង្ហោះសារដោយអំពាវនាវមានទទួលដឹកអីវ៉ាន់ដោយយកកម្រៃថ្លៃឈ្នួលមួយជើងតម្លៃត្រឹមតែ4000រៀលតែប៉ុណ្ណោះជាក់ស្ដែងផងដែរនោះជីវិតមនុស្សតែងមានឡើងមានចុះមិនទៀងទេលោកគឹមហេងអតីតម្ចាស់ប្រតិកម្ម KH Production យោងតាមគណនី Facebook ផ្ទាល់ខ្លួនបានបង្ហោះសាររៀបរាប់យ៉ាងដូចនេះថាខ្ញុំបាទឈ្មោះគឹមហេងបាទអ៊ំពូមីងបងប្អូនត្រូវការដឹកអីវ៉ាន់យកទៅជូនអតិថិជនក្នុងខណ្ឌទាំង14នៃក្រុងភ្នំពេញខ្ញុំដឹកយកសេវាតែ4000រៀលទេសូមមេត្តាជួយចែកការងារខ្ញុំធ្វើផងលេខទូរស័ព្ទខ្ញុំ015 55 55 63 090 86 83 សូមអរគុណសូមរំលឹកកាលពីកំឡុងឆ្នាំ2007ប្រតិកម្ម KH Production ជាប្រតិកម្មមួយដែលទទួលបានការគាំទ្រខ្លាំងបើទោះបីជាទៅតែចាប់កាលថ្មីក៏ដោយតែគណៈមហាជនមួយចំនួននៅតែចាំមិនភ្លេចនៅវត្តមានរបស់ប្រតិកម្មដ៏ល្បីមួយនេះនៅកម្ពុជា